Hello everyone, welcome back to English Tip Mr Matthewson. So today in our next YouTube channel Mr Matthewson ជាមួយនឹង English Tip របស់យើងអ្នកទាំងគ្នាដឹងទេថាអានេះគឺជាអីគេហេតុអីបើខ្ញុំគូព្រោះជា3មានថាសញ្ញានេះយើងអាចហៅបាន3យ៉ាងអូខេទី1យើងអាចហៅថា full stop អូខេ full stop ទី2យើងហៅថា dot dot ទី3យើងអាចហៅបានថា points okay sorry point អូខេអញ្ចឹងសញ្ញានេះមួយយើងអាចហៅបាន3 full stop dot and point ចុះតើធ្វើម៉េចយើងដឹងថាពេលណាគេហៅថា full stop ពេលណាគេហៅថា dot ពេលណាគេហៅថា point តែតោះនេះដឹងទេអូខេបើសិនជាអត់ដឹងទេចាំខ្ញុំប្រាប់អូខេត្រូវពីព្រោះខ្ញុំមកនេះខ្ញុំប្រាប់អូខេមកគេមិនទៀតអូខេឥឡូវនេះយើងអាចហៅវាថាជា full stop នៅពេលដែលយើងប្រើវាជាមួយ sentence យើងប្រើវាជាមួយនឹង sentence អូខេហើយដល់ពេល dot វាគឺជាយើងប្រើវានៅលើ website dot ហើយ point នេះយើងប្រើនៅពេលណាគឺ number example តើឧទាហរណ៍ Do you have any crush and what's your crush name អូខេឧទាហរណ៍ដូច I love Tepi okay I love Tepi I use this in a sentence okay I use this in a sentence okay តើនេះគឺនៅក្នុង sentence ដល់ពេលវាជា sentence យើងហៅវាជាអីគេ full stop right yes okay so now if you want to find a job you can go to the website www dot or something like okay www dot okay facebook.com okay อันนี้คือយើងហៅថាអីគេ dot okay dot facebook.com okay ចុះអានេះ number វិញ how much is a snack it is $3.5 okay 3.550 cent okay so អាហ្នឹងយើងប្រើនៅក្នុងតួរលេខអូខេអញ្ចឹងយើង 3.5 អានេះយើងហៅថា point okay that's it that's all today with this topic this is a tip ហ្នឹងហើយអ្នកនរគ្នាមានចម្ងល់អីអត់បើសិនជាមានចម្ងល់ comment ខាងក្រោមមួយទៀតបើសិនជាអ្នកនរគ្នាចូលចិត្តវីដេអូ if you like the video please give us a thumbs up and also subscribe to our YouTube channel អរគុណច្រើន bye